mình quay em bài tài cốt thôn mày tới thôn đó cha thôn hay ở lên khu phí bị đây những thứ ấy có so đó quạt lá là làm chứ không biết có can mình muốn như là con mình thương quạt là làm mày tài lắm mình thương đẹp của chị chun mình chơi mình quạt là làm hay dân cả lấy còn mơ ta mình quay còn đang thay đi chữ ấy á từ lớn là thân nó là chắc những mơ thân nó là bao kết ta tôi chủ nghĩa mình không tự gì thôn tứ tụi liên chắc miên pro chia chân chân trang mình tên chắc bạc nên cứ quay con phiên thiên rụng thiên đi hay là rụng thiên đi con phiên thiên ca đã có cha đi rụng thiên đi cứ miên đại ca khi được thiên pro chia chút à toàn sầm bồ sạp bài đôi bà chà bán bà chà bán tê đi ca thủng môn miên đại ca như rung nấu phân là lơ ở kế âm lan miên chim tại đó là bê ở đi cứ miên đại ca pro chia chút là bao nhiêu ជាភាពធម្មធាជាជាមូលហើយចាកាលណាប្រជាជនមានជីវភាពធម្មធាក្នុងសហគមន៍ឬក៏ភូមិឬក៏ឃុំមួយណាគឺដូចគាត់គឺរងរឿងណាគេឃើញទេខ្ញុំថាពីមុនផ្ទះតូចតូចតែឥឡូវគឺផ្ទះធំធំធំណាតែតូចជាមួយនឹងរូបភាពនេះគេចង់ឲ្យកូនចេះប្រៀបធៀបអំពីជីវភាពកាលពីមុនហើយនៅពេលបច្ចុប្បន្នឲ្យកូនប្រៀបធៀបមើលតើប្រជាជនភូមិកូនកាលពីមុនហើយនៅខកគ្នាយ៉ាងណាគំរូធៀបចឹងណាអូឥឡូវនៅក្នុងនេះគឺអ្នកគ្រូឲ្យជាសំណួរ2ដើម្បីឈានទៅដល់មេរៀនរបស់យើងគំរូធៀបណាគាត់មើលមកសំណួររបស់យើងសំណួរទី1គឺសួរថាតើភូមិឃុំនេះឃុំមកនេះគឺហាណាតើតើជាមួយនឹងមេរៀនមានការរៀបចំរើដែរឬទេចឹងគាត់មើលមើលតាមមុខថាឥឡូវមានការរៀបចំរើអត់នឹងគ្រៀបធៀបគ្នាហើយរៀបចំរើបែបណាបើជាច្រើនវិញចឹងណាតើតើពេលបងយើងទៅពេលចំណុចមួយទៀតយើងនោះនៅក្នុងភូមិភូមិណាហ្នឹងអញ្ចឹងយើងត្រូវដឹងឲ្យគេច្បាស់ណាបើយើងនោះនៅកន្លែងណាមួយឧទាហរណ៍កន្លែងនៃគ្រូបង្ហាញអញ្ចឹងតើយើងត្រូវស្គាល់អ្វីខ្លះឲ្យច្បាស់អញ្ចឹងពាក្យថាអ្វីខ្លះមិនដឹងហើយមានមិនមែនមានតែមួយទេមានច្រើនអញ្ចឹងឧទាហរណ៍ផ្សេងផ្សេងគុណគុណអាចរកចំណាយបាននៅទំព័រទី82និង83គ្រូបញ្ចូលវាធ្វើជាមេរៀនតែម្ដងណាចាំគំរូធៀបមកគំរូរយៈរូបភាពរបស់យើងឬក៏កូនអាចឈានទៅមើលនៅទំព័រនេះបាទសិស្សគុំរបស់កូនណាត្រូវសិក្សាសង្គមណាអញ្ចឹងក្រោយពីយកមេរៀនហើយពេលកូនធ្វើអានេះចប់មកធ្វើអានេះចប់អាហ្នឹងកូនឆ្លើយជាប្រភេទមេរៀនហ្មងមិនដាក់ចម្លើយណាហើយបាទគំរូទេយល់អីកូនកូនដាក់ថ្ងៃខែចំណងជើងមេរៀនអញ្ចឹងណាតចប់ពីគ្នាអញ្ចឹងណាចំណុចខបន្តមកគឺកូនទៅមើលនៅទំព័រ82និង83ហើយកូនចាប់តាមឆ្លើយនៅសំណួរនេះឆ្លើយនៅសំណួរហ្នឹងគឺបើចាំដាក់ចម្លើយគេគឺធ្វើជាមេរៀនដូចយើងធ្វើរាល់ដងតោះមកនេះក៏មានកិច្ចការផ្ទះសម្រាប់យើងកិច្ចការផ្ទះនេះថាចូលបងធ្វើលំហាត់លេខ2នៅទំព័រទី83អញ្ចឹងលំហាត់ទី2នៅទំព័រ83ហ្នឹងត្រង់សញ្ញាសួរយើងមានត្រង់សញ្ញាសួរណាបងណានេះលេខ2ចូលជ្រើសរើសពាក្យក្នុងប្រអប់តែបំពេញល្បាតខាងក្រៅណាអញ្ចឹងកូនគ្រាន់តែសរសេរចម្លងហើយបំពេញយកបាច់ចាំគូប្រអប់គូអីគេណាកូនមើលសេចក្តីណែនាំគេនៅក្នុងណាតាក់ទងជាមួយនឹងកិច្ចការផ្ទះអញ្ចឹងមេរៀនពីគ្រូសុំចាំតែប៉ុណ្ណេះតាក់ទងជាមួយមេរៀនទី2ក៏យើងចាំដូចគ្នាជួយគ្នានៅ